Hello តកាន់គ្នាយើងខ្ញុំ Easy មិញជឿបាទគឺបានត្រឡប់មកវិញហើយបាទថៃគឺដូចគ្នាយើងដឹងអញ្ចឹងដែលខ្ញុំខាន់ធ្វើវីដេអូប្រហែលជាកន្លះខែជាងហើយដែលខ្ញុំចូលរវល់រៀនខ្លាំងមែនតើពេលថ្ងៃខ្ញុំអត់សូវបានធ្វើវីដេអូគ្នាយើងមើលទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងមកមករៀប skill បាញ់ឆ្ងាយគឺផ្ទុះ damage ឈឺខ្លាំងមែនតើបាទបាញ់ឆ្ងាយក៏ឈឺបាញ់ចិត្តក៏ឈឺដែរបាទអញ្ចឹងយើងមើលទៅ skill មួយនេះទី1គឺជាឆែក map ទី2 Maro ហ្នឹងហើយ Maro ហ្នឹងគឺវាជំនួយឲ្យយើងបាញ់ពីចង្ងាយឈឺហ្នឹងបាទហើយសូមបញ្ជាក់គ្នាយើងបាទជាមួយនឹង hero ឲ្យអាឆែក map ហ្នឹងនេះយើងចង់ដាក់ skill អីក៏បានដែរតាមចិត្តគ្នាយើងអញ្ចឹងគ្នាយើងចង់ដាក់អីអីក៏បានដែរអញ្ចឹងសម្រាប់ hero ផ្នែកនេះបាទគឺពេលដែលយើងបាញ់ទៅកាន់គេទៅគឺយើងឲ្យបោក damage ក៏ឲ្យបាញ់ចំក្បាលគឺយើងបោក damage ឲ្យមួយគ្រាប់គឺបែកក្បាលតែម្ដងពេលគេបាញ់យើងវិញឲ្យឲ្យដូចជាកាត់ឲ្យបន្ថយ damage ខ្លះដែរយើងអត់អត់ងាប់ទេចឹងសម្រាប់ hero ទី4គឺជា Luna បាទ Luna គឺជា hero មួយដែលឲ្យបាញ់ទៅគឺញាប់ភ័យឈឺខ្លាំងមែនតើបាទ OK តោះឥឡូវខ្ញុំឲ្យមកតេស្តអ្នកឲ្យអ្នកគ្នាមើលតែម្ដងចង់ដឹងបាញ់ឈឺប៉ុណ្ណាពីយើងបាទចឹងគឺខ្ញុំសូមបញ្ជាក់ដែលសម្រាប់ skill ទាំងអស់ហ្នឹងគ្នាយើងចង់លេងกับជាមួយនឹងកាភ្លើងអីក៏បានដែរបាទតាមចិត្តគ្នាយើងបាទចឹងអីវាមានដូចជា AK 8 Groza Sky អីហ្នឹងគឺយើងចង់លេងអាណាលេងទៅវាឈឺទាំងអស់បាទ skill អីក៏បាញ់ឈឺដែរបាទចឹងឥឡូវខ្ញុំតេស្តឲ្យគ្នាយើងមើលតែម្ដងបាទតោះតោះឥឡូវមកតេស្តគ្នាយើងមើលតែម្ដងបាទបាទអាយ៉ាយីប៉ែនេះកើតមកអត់ប៊ូអូចឹងដូចគ្នាយើងឃើញស្រាប់ហើយបាទថាបាញ់ឈឺប៉ុណ្ណាគ្នាយើងបាទឥឡូវយើងមើលអាឡែងអានេះនេះនេះអាប៉ែនេះគឺខ្ញុំរះចូល30ឡើងចិត្ត100គ្រាប់តែអត់ងាប់រះអំពីខ្សែថែមក៏អត់ងាប់មិនអីគាត់បុកអាស្គៀទលុះកងមកគាត់ទៅពេលខ្ញុំរះទៅអត់ចំសោះមានអីខ្ញុំថារត់វៀងមានអីចុងក្រោយដាក់មកគ្រាប់បែកក្បាលខ្ទេច ឯងអើយឯងងាប់សាច់ហ៎ ពេលបែកក្បាលហើយបាទជាសាហាវខ្លាំងមែនតើបាទចឹងវីដេអូគឺមានតែប៉ុណ្្នឹងហើយយើងបាទគាត់ខ្ញុំអីមកប្រាប់ឲ្យគ្នាយើងពីរបៀបបាញ់ឆ្ងាយឈឺបើគ្នាយើងណាខ្លះចេះឬក៏អស់ម្លងវីដេអូនេះទៅដល់បើអត់តន់ចេះទេឲ្យខ្ញុំបរៀនអ្នកគ្នាអីហ្នឹងហើយយើងមើលទៅបាទចឹង bye bye គ្នាយើងបើសិននេះគ្នាយើងណាខ្លះចង់ដាក់ពេជ្រគ្នាយើងឲ្យដាក់បាន20បាតអសុវត្ថិភាព100%។